ជំរាបសួរប៊ូបញ្ញាបាទជំរាបសួរបងដាវិនជាដំបងនេះខ្ញុំសូមអបអរសាទរដែលលោកបានបញ្ចប់ការសិក្សាដោយជោគជ័យជំនាញវិស្វករពីវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាឬសាលាតិចណូហើយលោកក៏ទើបតែទទួលបានការងារជាសាស្ត្រាចារ្យបង្រៀនភាសាបារាំងនៅទីនោះផងដែរបាទអ្វីៗដែលលោកមាននៅថ្ងៃនេះទោះបីជាវាជាចំណុចចាប់ផ្ដើមក៏ប៉ុន្តែវាជាជោគជ័យធំធេងណាស់សម្រាប់លោកដែលជាកូនអ្នកក្រីក្រក្រការលោកនៅតូចនោះក្រុមគ្រួសារមិនមានផ្ទះសម្បែងពិតប្រកបដែលជាកម្មសិទ្ធិនោះទេហ្នឹងហើយអត់មានទីកន្លែងពិតប្រកបទេលោកបញ្ញាបាននិយាយពីកន្លែងកំណើតរបស់លោកគឺលោកកើតនៅក្នុងជំរំសាយធូនៅក្នុងឆ្នាំ1990ក៏ប៉ុន្តែនៅក្នុងឆ្នាំ1993ក្រុមគ្រួសាររបស់លោកជាមួយពលរដ្ឋខ្មែរដទៃទៀតបានធ្វើសមាហរណកម្មមកកាន់ប្រទេសកម្ពុជាវិញហើយក្រុមគ្រួសាររបស់លោកបានទៅរស់នៅក្នុងភូមិគោកនិមិត្តខេត្តបន្ទាយមានជ័យពីដំបូងលោកឪពុកប្រកបរបរជាជាងកាត់សក់ហើយចំណាយម្ដាយជាកសិករខ្ញុំរស់នៅផ្ទះតាមសពុតកស៊ូដែលគេជួយឧបត្ថម្ភហ្នឹងជាជំនួយបងការសហជីវជាតិអូនតាដោយសារតែគ្រួសារក្រីក្រលោកឪពុកមានជំងឺផងជីវិតឪពុកម្ដាយរបស់លោកតែងតែឆ្លោះប្រកែកគ្នារហូតដល់គ្រាមួយនោះអ្នកម្ដាយក៏បានចាក់ចេញពីផ្ទះដើម្បីទៅរកការងារធ្វើនៅប្រទេសថៃចៅក្រុមគ្រួសារកាលនោះជីវិតក្រស្រាប់កាន់តែកំសត់នៅពេលដែលអវត្តមានអ្នកម្ដាយពួកខ្ញុំក៏រូស៊ីកាត់សក់អីចឹងពួកខ្ញុំមានបងប្អូន4នាក់ស្រី2ប្រុស2ហើយគូសាក៏លំបាកវេទនាពួកកាន់តែឈឺហើយទៅនៅសាលាឆោទៀនហ្នឹងពួកខ្ញុំគាត់ប្រហែលជាអស់សង្ឃឹមខ្លាំងគាត់នាំពួកខ្ញុំទៅសាលាទៅកន្លែងមច្ឆាខ្មោចហ្នឹងដើម្បីទៅដេកទាំងអស់គ្នាទៅក្រោយមកប្រហែលជាប្រហែលខែក្រោយមកពួកខ្ញុំបានសម្រេចចិត្តនាំពួកខ្ញុំ4នាក់បងប្អូនហ្នឹងធ្វើដំណើរទៅភូមិត្រឡោកភូមិត្រឡោកនៅឃុំភ្នំលៀបនៅខាងបនិព្រះហ្នឹងជាស្រុកកំណើតរបស់ពួកខ្ញុំមុនយើងទៅនឹងគឺយើងលក់សម្ភារៈកាត់សក់ហើយយើងលក់សម្ភារៈកាត់សក់ដើម្បីយកទៅហុយធ្វើដំណើរទៅខាងហ្នឹងស្រាប់តែដល់ពេលដែលយើងទៅដល់ខាងភ្នំឡោកហ្នឹងនៅក្នុងឃុំភ្នំលៀបហ្នឹងយើងទៅបានប្រហែលជាមិនខ្ញុំអត់ចាស់ប្រហែលជាមិនដល់មួយខែទេដូចយើងអ្វីដែលយើងរំពឹងទុកនោះវាអត់បានមែនអត់ដូចកំណងទេអីទៅយើងមើលឃើញថាលំបាកស្រាប់តែនៅពេលដែលកំឡុងពេលដែលយើងស្នាក់នៅក្នុងស្រុកកំណើតរបស់ខ្ញុំហ្នឹងមានគេប្រាប់ថាគួរតែទៅព្យាបាលនៅក្នុងវត្តមួយនៅក្នុងខេត្តសៀមរាបព្រោះពុកខ្ញុំនៅពេលដែលរបួសគាត់ខ្លាំងហ្នឹងរៀងរាល់យប់គឺគាត់ស្ទះឲ្យតែរជាក់យប់ឡើងបលប់គឺគាត់ស្ទះហើយស្ទះដល់ដង្ហើមមករួចហើយពុកខ្ញុំបុណ្យអពុកនោះតែនៅគក់គាត់គក់បដាយំបដាគក់បដាយំបដាក្នុងជីវិតពុកខ្ញុំបានជួបគ្រោះថ្នាក់ចរាចរណ៍នៅពេលដែលគាត់ធ្វើដំណើរតាមផ្លូវពីហុកកាគេហ្នឹងកាលនោះគាត់ជិះកង់សម័យហ្នឹងមកជិះកង់គ្រោះថ្នាក់ចរាចរណ៍គាត់ក៏មានបញ្ហាដល់កររបស់គាត់ដូចបាក់កអញ្ចឹងគេហៅគាត់ថាតាកុកតាកុកបូដូចបាក់កអញ្ចឹងហើយចាប់ពីថ្ងៃហ្នឹងមកគាត់ក៏មានបញ្ហាសុខភាពរហូតទៅជីវិតបានផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយហើយចុងក្រោយក្រុមគ្រួសាររបស់លោកក៏បានទៅរស់នៅក្នុងស្រុកបន្ទាយឆ្មាខេត្តបន្ទាយមានជ័យចិត្តប្រាសាទបន្ទាយឆ្មាលោកបញ្ញាជីវិតដូចជាឆាក់លខោនមានគ្រាមួយនោះក្រុមគ្រួសាររបស់លោកបានធ្លាក់ខ្លួនរហូតដល់ដើរសុំទានគេដើម្បីចិញ្ចឹមជីវិតទៅនៅហ្នឹងនោះដើរមុនដំបូងគឺដើរសុំទានសម័យគេចឹងទៅសុំទានសម័យនៅក្នុងភូមិនឹងសឹងនឹងសឹងគ្រប់ភូមិនៅក្នុងជុំវិញសាទហ្នឹងហើយឪពុកខ្ញុំថាឪពុកខ្ញុំបានសម្រេចចិត្តថ្ងៃមួយក៏សម្រេចចិត្តថាมันអាចសុំគេមកជីវិតបានទេយើងត្រូវតែរួមមុខរបរអ្វីមួយអញ្ចឹងហើយឪពុកខ្ញុំបានឲ្យបងខ្ញុំទៅឃ្វាលគោឲ្យគេមួយខែកាលហ្នឹងមកម្ចាស់បានថាវា8000រៀលយើងនិយាយលុយបាត់80បាតទៅ100បាតឯងរោសន្សំរហូតដល់បានលុយដើម្បី
ទៅទិញសម្ភារៈកាត់សក់ឡើងវិញនៅពេលដែលពួកខ្ញុំបានសំបានលុយគាត់ឡើងទៅមកស្វាយស៊ីសុផុននេះមកទិញសម្ភារៈកាត់សក់ឯហ្នឹងយើងក៏ប្រកបមុខរបរជាអ្នកកាត់សក់ឡើងវិញលើនេះយើងដើរកាត់តាមផ្ទះនៅឆ្នាំ2002លោកបានចូលរៀនថ្នាក់ទី2នៅពេលដែលមានអាយុ12ឆ្នាំខ្ញុំចូលទៅរៀនមិត្តភក្តិខ្ញុំឆ្ងល់សួរថាអីមិនគេចេះអានអក្សរព្រោះមិនដែរចូលរៀនប៉ុណ្ណោះពីដើមមានអក្សរទៀនគាត់ភ្លេចគិតថាពួកខ្ញុំគឺជាអ្នកឆ្លងការអប់រំពួកខ្ញុំតែនឹងរៀនខ្ញុំនៅផ្ទះព្រោះគេយល់ពីផ្លូវឆ្នាំ2002ដដែលខ្ញុំបានទទួលការឧបត្ថម្ភអំពីអង្គការមួយអង្គការបារាំងមួយឈ្មោះថាអង្គការអង្គហ្វុនទីមីកុងអង្គការកូម៉ាមីកុងខ្ញុំបានទទួលកម្មវិធីគេហៅភាសាបារាំងប៉ារ៉ាណាជាកម្មវិធីឧបត្ថម្ភហ្នឹងក៏បានមួយខែកណ្ដឹងដូច500បាតដែរ500បាតបាទអញ្ចឹងបានទៅរៀនសូត្របានតែងកតែងអីដើម្បីជីវិតប្រចាំថ្ងៃអញ្ចឹងទៅឆ្នាំ2015លោកក៏ត្រូវបានអង្គការកុមារមេគង្គនេះបញ្ជូនឲ្យទៅរស់នៅសិក្សានៅក្នុងមជ្ឈមណ្ឌលកុមារកំព្រាមួយនៅក្នុងទីរួមខេត្តបន្ទាយមានជ័យពេលនោះហើយជីវិតចាប់ផ្ដើមមានពន្លឺឡើងពីអ្នកបងស្រីខ្ញុំនោះនៅឆ្ងាយគ្រួសារមិនដែលនៅទេមិនដែលរស់នៅឆ្ងាយទេអាយុ15ឆ្នាំហើយមកនៅស្វាយសិសុផុនហ្នឹងមកនៅជាមួយបងខ្ញុំយប់ឡើងក៏យំអីនៅគ្រួសារជាដើមហើយតស៊ូតែនៅឃើញថាបំណាច់នឹងចេញពីផ្ទះហើយត្រូវតែតស៊ូព្រោះយើងឆ្លងកាត់ជីវិតច្រើនដែរអញ្ចឹងខ្ញុំក៏តស៊ូរៀនសូត្ររៀនសូត្ររហូតខ្ញុំស្រឡាញ់ភាសាបរទេសហើយនឹងគំនូរព្រោះខ្ញុំចេះគូររូបដែរមានសិល្បៈខាងគំនូរអញ្ចឹងខ្ញុំប្រឹងភាសាបណ្ដាអង់គ្លេសរហូតដល់ខ្ញុំអាចប្រើប្រាស់បានប្រើប្រាស់អាចផ្លូវការបានអាចទទួលយកបានឆ្នាំ2012ខ្ញុំជាប់បាក់ដប់ខ្ញុំបានទទួលអាហារូបករណ៍មករៀនអំពីអង្គការខ្ញុំដដែលហ្នឹងខ្ញុំប្រឡងអាហារូបករណ៍មករៀននៅភ្នំពេញគេឲ្យជំរើសខ្ញុំពីររៀននៅសាលាភូមិនិតសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចសាលារូលហ្នឹងហើយនៅសាលាតិចណូហ្នឹងខ្ញុំថ្ងៃហ្នឹងពិបាកមែនទេពិបាកក្នុងការជ្រើសរើសវិវោខ្ញុំឆ្លាញ់នឹងពីរតែខ្ញុំគិតថាអេចូលតិចណូហ៎ព្រោះចេះប្រាំងចេះអីដែរក៏ទៅសាលារੂក៏គេប្រើប្រាំងដែរខ្ញុំក៏សម្រេចចិត្តចូលរៀនតិចណូលោករៀននៅសាលាតិចណូរយៈពេល5ឆ្នាំក្រោមជំនួយអាហារូបករណ៍$50ដុល្លារក្នុងមួយខែតើការរស់នៅរបស់លោកគ្រប់គ្រាន់ទេក្នុងទឹកប្រាក់នេះបាទជាទូទៅខ្ញុំនិយាយស្មោះត្រង់ថ្ងៃខ្លះនៅពេលដែលខ្ញុំក្រោកពីគេឡើងអ្វីដែលខ្ញុំនឹកឃើញជាងគេតើមានអ្វីញ៉ាំតើមានលុយណាគឺ50គឺបង់ថ្លៃផ្ទះហ្នឹងមួយខែអស់ចិត្ត20ដុល្លារបាត់ហើយអានេះនៅជាមួយមិត្តភក្តិប្រហែលជា20អ្នកជាងផងនៅផ្ទះល្វែងមួយ3ជាន់ហ្នឹងនោះនៅគឺអ្វីចំបាក់ជាងគេបើកភ្នែកឡើងបានអីញ៉ាំអ្វីដែលញ៉ាំច្រើនគេគឺពងមីថ្ងៃខ្លះគឺអត់ប្រមកនៅខែកក្កដាឆ្នាំ2017អ្វីដែលលោកបានតស៊ូគឺបានជោគជ័យគឺលោកបានបញ្ចប់ដោយជោគជ័យនៃការសិក្សាសញ្ញាបត្រវិស្វកររយៈពេល5ឆ្នាំនោះជីវិតពីការលំបាកដែលពិបាកនឹងពរនីបានរហូតថ្ងៃនេះថ្ងៃដែលលោកទទួលបានសញ្ញាបត្រនោះតើពេលនោះលោកមានអារម្មណ៍យ៉ាងម៉េចទៅលោកបញ្ញាគឺអារម្មណ៍សប្បាយអ្វីដែលម្ដាយខ្ញុំសប្បាយចិត្តគឺខ្ញុំអាចរស់លុយបានធ្វើផ្ទះមួយឯគាត់ផ្ទះហ្នឹងតូចឯងពីដើមហ្នឹងឥឡូវនេះខ្ញុំនៅតែរស់នៅដីរត់ឯនៅចាំថ្នល់ឯងខ្ញុំមានផ្ទះខ្ញុំចាស់ហ្នឹងដួលហើយពីខ្ញុំទៅដល់ខ្ញុំរស់លុយបានប្រហែលជា1000ដុល្លារជាងខ្ញុំសំជាមួយបងអូនស្រីខ្ញុំនិងបងប្រុសខ្ញុំដែលកំពុងធ្វើការនៅថៃសប្ដងហ្នឹងយើងធ្វើផ្ទះម្ដាយមួយស្នាក់នៅបាទម្ដាយគឺសប្បាយចិត្តអ្វីដែលគាត់សប្បាយចិត្តគឺគាត់មានតែទៅដើមម្ដាយខ្ញុំរស់ស៊ីតែបេះការឈូបេះអីលក់នៅក្នុងភូមិគាត់ចុះបឹងអីដៃគាត់ខូចអស់ហើយតែឥឡូវគាត់រស់នៅធូរធារកូនមានសញ្ញាបត្របញ្ចប់ការសិក្សាជោគជ័យគាត់រស់នៅធូរធារទាំងបងអូនស្រីខ្ញុំក៏មានការងារធ្វើល្អនៅភ្នំពេញគឺយើងឧបត្ថម្ភលុយឲ្យគាត់រាល់ខែគឺគាត់រស់នៅដែលមានសេចក្តីសុខមែនទែនម្ដាយខ្ញុំសប្បាយឃើញថាជាខ្សែជីវិតមួយសឹងតែមិនជឿឆ្លងកាត់ពីចំណុចសូន្យតែលោកអាចមានឱកាសទទួលបានសញ្ញាបត្រថ្នាក់ឧត្តមសិក្សាមួយប្រកបដោយគុណភាពបើទោះបីជាជីវិតត្រូវធ្វើដំណើរទៅមុខវែងឆ្ងាយទៀតក៏ប៉ុន្តែខ្ញុំចង់ដឹងថាអ្វីដែលជំរុញទឹកចិត្តរបស់លោកឲ្យលោកតស៊ូរហូតមកមានថ្ងៃនេះនោះបាទបាទទី1គឺក្តីសុបិនក្តីសុបិន
មានន័យថាមនុស្សកាលណារស់គ្មានក្តីសុបិនហាក់ដូចជាគ្មានផែនទីសម្រាប់ជីវិតរបស់ខ្លួនគឺមានតែក្តីសុបិនមួយគត់ដែលជំរុញខ្ញុំឲ្យខ្ញុំខ្លាយជាមនុស្សសពថ្ងៃនិងខ្លាយជាខ្ញុំអ្វីដែលខ្ញុំសពថ្ងៃទី2ជំនឿលើខ្លួនឯងទោះបីណានានិយាយអីក៏ដោយគឺត្រូវមានជំនឿលើខ្លួនឯងទី3គឺការលើកទឹកចិត្តខ្លួនឯងមានឧបសគ្គអីក៏ដោយគឺលើកទឹកចិត្តខ្លួនឯងហើយទី4គឺតើការតស៊ូព្យាយាមរឿងឆ្លាតមិនឆ្លាតជាកត្តាមួយតែសំខាន់គឺយើងតើការតស៊ូព្យាយាមប្រឹងប្រែងជារឿងសំខាន់ណាស់ណាក៏ដោយឆ្លងកាត់ជីវិតដ៏ជូរចត់ខ្លួនឯងលោកមានអ្វីចែករំលែកដល់យុវជនផ្សេងទៀតទេបាទសាររបស់ខ្ញុំសំខាន់មួយទៅកាន់យុវជនយើងគួរតែមានក្តីសុបិនរបស់ខ្លួនក្នុងជីវិតពីព្រោះក្នុងកលៈទេសៈណាក៏ដោយនៅពេលដែលមានបញ្ហាក្តីសុបិនរបស់យើងវានឹងរុញយើងឲ្យទៅសម្រេចជោគជ័យក្នុងជីវិតរបស់យើងបានត្រូវមានក្តីសុបិនរបស់ខ្លួនជានិច្ចហើយកណ្ដាលមានសេចក្តីសុបិនហ្នឹងគឺប្រឹងប្រែងដំដាយដូចជើងគឺដើម្បីសម្រេចក្តីសុបិននឹងបានតស៊ូមានជំនឿលើខ្លួនឯងខ្ញុំសូមអរគុណប៊ូបញ្ញាដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរាងអន្តរជាតិនៅពេលនេះតាមរយៈកម្មវិធីជីវិតជោគជ័យខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់ថាប៊ូបញ្ញាជាយុវជនដែលបានតស៊ូនៅក្នុងជីវិតតស៊ូពីភាពក្រីក្របំផុតហើយបច្ចុប្បន្ននេះគេជាសាស្ត្រាចារ្យបង្រៀនភាសាបារាំងនៅក្នុងសាលាតិចណូបាទជំរាបលាបង